ទរទស្សនិកជនជាទីគោរពមេបញ្ជាការទ័ពអាកាសអ៊ីស្រាអែលត្រៀមខ្លួនឡើងទៅបកស្រាយការពិតនៅចំពោះមុខរុស្ស៊ីក្រោយពីមានការបាញ់ទម្លាក់យន្តហោះយោធារុស្ស៊ីមួយគ្រឿងយោធាអ៊ីស្រាអែលបានឲ្យដឹងថាមេបញ្ជាការកងទ័ពជើងអាកាសរបស់ខ្លួននឹងដឹកនាំគណៈប្រតិភូមួយក្រុមទៅកាន់ទីក្រុងមូស្គូនាថ្ងៃប្រហ័សសប្តាហ៍នេះក្រោយពីមានករណីបាញ់ទម្លាក់យន្តហោះយោធារុស្ស៊ីមួយគ្រឿងដែលបានបណ្ដាលឲ្យមានមនុស្សស្លាប់15នាក់នៅចំពេលមានការវាយប្រហារតាមផ្លូវអាកាសដោយអ៊ីស្រាអែលនៅប្រទេសសេរីនេះបើតាមការដកស្រង់ការផ្សាយចេញពីទីភ្នាក់ងារព័ត៌មានជិនស៊ិនហួរនៅរុស្ស៊ីថ្ងៃប្រហ័សទី20ខែកញ្ញាឆ្នាំ2018យោងតាមសេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យយោធាអ៊ីស្រាអែលបានឲ្យដឹងថាមេបញ្ជាការអាកាសអ៊ីស្រាអែលលោកអាមីខាំណូគីននឹងនាំប្រតិភូយកទៅជាមួយនៅរបាយការណ៍លម្អិតគ្រប់ជ្រុងជ្រោយមួយស្ដីពីហេតុការណ៍ខាងលើភ្លាមៗក្រោយការបាញ់ទម្លាក់យន្តហោះមានការព្រួយបារម្ភថាទំនាក់ទំនងប្រទេសទាំងពីរអាចនឹងធ្លាក់ចុះក្រោយពីខាងយោធារុស្ស៊ីបានបន្តទៅលើភាគីអ៊ីស្រាអែលប៉ុន្តែក្រោយពិភាក្សាគ្នាតាមទូរស័ព្ទជាមួយនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកប៊ីនចាមីនណេតានយាហ៊ូប្រធានាធិបតីរុស្ស៊ីលោកក្លាដាមៀពូទីនបានចេញសេចក្តីថ្លែងការណ៍មួយទៀតថាការបាញ់ទម្លាក់យន្តហោះខាងលើគឺជារឿងហេតុចៃដន្យគណៈលោកណេតានយាហ៊ូក៏បានចូលរួមសម្ដែងការសោកស្ដាយផងដែរគួរជម្រាបថាយន្តហោះយោធាឆ្លបការធុនអ៊ី20មួយគ្រឿងរបស់រុស្ស៊ីត្រូវបានប្រព័ន្ធការពារដែនអាកាសសេរីដែលពេលនោះព្យាយាមទប់ទល់នឹងការវាយប្រហារដោយអ៊ីស្រាអែលនៅទីក្រុងឡាតាគៀជ្រលំបាញ់ទម្លាក់នៅលើដែនសមុទ្រមេឌីទែរ៉ាណេហើយក្នុងកិច្ចពិភាក្សាជាមួយលោកពូទីននិងលោកណេតានយាហ៊ូបានលើកឡើងថាសេរីគឺជាអ្នកមានកំហុសនៅក្នុងរឿងនេះខណៈលោកពូទីនផ្ទាល់ពុំបានបន្ទោសទៅលើភាគីណាមួយឡើយប៉ុន្តែសេរីចោទថាជាកំហុសរបស់អ៊ីស្រាអែលសុទ្ធសាធ